ថ្ងៃថ្មីនេះអគ្គស្នងការដ្ឋាននគរបាលជាតិបានទទួលផ្លែមានចំនួន14តោនពីសម្ដេចកតិប្រិបបណ្ឌិតដើម្បីយកចែកជូនកងកម្លាំងនគរបាលប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ឯកឧត្តមសនីយឯកឆៃគឹមខឿនជាអគ្គស្នងការរងនៃនគរបាលជាតិតំណាងឯកឧត្តមនាយឧត្តមសនីយសន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2021នេះបានទទួលផ្លែមានចំនួន14តោនពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជាណាចក្រកម្ពុជានិងសម្ដេចកតិប្រិបបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា តាមរយៈឯកឧត្តមឧត្តមសេនីយ៍ឯកអុកសារិទ្ធមេបញ្ជាការរងនិងជានាយសេនាធិការបញ្ជាការដ្ឋានអង្គរៈតំណាងឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតហេងប៊ុនហៀងអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការដ្ឋានអង្គរៈដើម្បីចែកជូនដល់កងកម្លាំងនគរបាលឯកឧត្តមឧត្តមសេនីយ៍ឯកឆៃគឹមខឿនជំនួសមុខឲ្យឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាល ជាតិនិងនាយរងព្រមទាំងពលនគរបាលជាតិទាំងអស់សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជាណាចក្រកម្ពុជានិងសម្ដេចកតិប្រិបបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលតែងតែយកចិត្តទុកដាក់គិតគូរពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្រុមគ្រូពេទ្យនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទទាំងអស់ក្នុងនាមជាកងកម្លាំងន
ការបោះឆ្នោតជាពិសេសការការពារជាតិសាសនាព្រះមហាក្សត្រសូមរំលឹកផងដែរថាសម្តេចតេជោហ៊ុនសែនបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមសេនីយ៍គតិប្រតិបត្តិហ៊ីងប៊ុនហៀងប្រម៉ូទិញផ្លែមៀនរបស់កសិករនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបប្រទះនៅបញ្ហាក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដោយសារមានការឆ្លងរីករាលដាលនៃជំងឺកូវីដ-19សម្តេចតេជោហ៊ុនសែនបានប្រកាសថាផ្លែមៀនដែលសម្តេចប្រម៉ូទិញពីកសិករដា